จารุนันนิจิติเมตรีระบบกรมพนมเปญบานจับดามบังการรัฐสภาไอกระปะนิติการตีประมุ่ยจิพลกาหายการปิดปรกมาเสมิงเนี่ยนอมเปียรัฐสภาทามิ้นองตู้จำนวนประมุ่นอวตมิ้นมันบานจูรุมการเชิญระบบรัฐสภาเนี่ยวิเพียร์โยธาระบบกรมพนมเปญจังบังการรัฐสภานังระบบทำไมอยากบานเลื้อนนำไม่บัญชีกรมไอสหกรมอันตรายเจ็ดดัชนีเปียร์สารเรือปฏิกาบอชนาทการปฏิกายตีมาเพย์ประมุ่นขากระด้าหลังวิ่ง จะไปรัฐทินิวาชิงตันลงม่วงนเรศิกาปอดเวียนเลยกรมดำนางเรียไอจะปะในจะเนี่ยปะประชาชนกัมพูชีจำนวนเมื่อไรมาเพย์พรำเนี่ยได้รองการเจ้าถักกาเจนปิกาบอชนาทบังกรุบเกตบานนอมคณีบังการกันประชุมรัฐสภาเฉลิมดำรงระบาดล้วนหนึ่งบานนอมคณีเตยสบัดจำพัวประเพะแปรมหากสัตว์รุยรอลไฮในไทยตีปรามขายกันยาเมดังนอมระบอบกรมพนมเปญโลหิตสายบานสดเส้นในขนมเฟซบุ๊กระบาดโลก กลายเป็นบางสมัยประชุมถ้าก้าประปิธีบางสมัยประชุมเลือกดำรงในรัฐสภานิติการตีประมุ่ยบานจับประดามลางในวิลเลียมมองประใบเปลือกโลกคนแสนอ้างทางในขนมกันประชุมเลือกดำรงระบอบรัฐสภาไอกระปะนิติการตีประมุ่ยนี้เป็นมหากษัตริย์ประบาดนรดอมสหมณีตรงเมียนจุ่มเนื้อทารัฐสภาในขนมอนาถไม้หนึ่งบรรทอนเลือกกัมพูชีประเพียประเจริญประวัติอาภิวัตหนึ่งปุ่งเรื่องประปอนกาเปียสังคมบันทายเตียน โลกคนแสนบานบันทายเตียธาจำนายรีรัฐพิบาลในอนาถไม่ได้เนื่องต่อตัวกาตกจัดปีรัฐสภาหนึ่งบ่มเป็นเพรกไกตามก้นโยบายบรรทอจุ่มรุ่งกับนานเศรษฐกิจในกาอาภิเรียอาภิวัตรปะปทอดอยใจระเพียบดับใบทีนีอาทิเพียบดอเรื่องมอมในอัตสัญญาณจิตจุ่มรุ่งกาอาภิวัตรเศรษฐกิจสังคมสอบคณิตเนื่องการเลือกกัมพูชาละทวสำหรับผิดสกดมในสังคมจิต โลกคนแสนอาอ่างติดตาเปรียมหากสัตว์ตรงบานสำได้นึกได้ซ้ำมโนฮีรีจมพูกาบางสมัยประชุมเลือกดำบงนี่หายบานสำได้ในกาซาโตจมพูสมาชิกรัฐสภาอนาถไม่จังอ๋อได้ประชีพประวัติบานสำได้ชันเตะหนึ่งจุ่มเนื้อตกจัดตามระยะกาบอชนาทกันลองแต่นี่กล่าวปีสมาชิกดำนางเรียกแต่งมารวยมาเพย์พรามรูปกาบางสมัยประชุมเลือกดำบงก่อนมีนกาอันเชื่อโจรวมปีไอแกเรียตูดไอแกรอตตูดในบรรดาประเทศเนียประจำในประเทศกัมพูชาได้ อาการลิขาริการหนึ่งชนิดน้อมเปียรัสเพียลุกเลงเป็นหลงปราบอาซีสไรทารัสเพียบาดนาลิขัดอันเชยดำนางสถานตูดแต่งอ่อนในกัมพูชีมีจำนวน30สถานตูดก่อนปัญไตโจรวมบานตายมาเพย์ปีสถานตูดเตได้อาวัตเมียนดำนางอังตูดประเทศลูกสไรประบุนได้สัตย์ใจประเทศมาจากจำนวนดาทมหนึ่งเจ็ดตีปซานอมเจนสำเร็จบำเพ็ญหนึ่งผลิตภัณฑ์การปิจิตรทมจิงเกย์บำพอดตามระยะประป้อนอานุกรุปน ได้หลายจำพวกสถานตูดญี่ปุ่นบานจับตั้งดำนางตูดอ้อยโจรมจำนวนใช่รบหนึ่งมันจะล้วนบานจะรวมเลยนะญี่ปุ่นจะรวมบานจะรวมก็จะมีแค่ดัมเบิลเชนเกสที่เป็นเพื่อนสักการ์ตูดบานจะรวมใช่จะเป็นต้องเรียนมาตูดในมาเตยปีประเทศบานจะรวมบรรดาสถานตูดแต่งประบุนได้มันโจรวมบางสมัยประชุมรัฐสภาดับบงขนมนิติการตีประมุ่ยคือสถานตูดสหรัฐอเมริกาตูดแคนาดาตูดออสเตรเลียตูดบารังอาลมังอังเลสวีเดน สหภาพยุโรปหนึ่งตูดบัลแกเรียไอแกรอตตูดหนึ่งไอแกริจตูดในบรรดาประเทศได้มันโจรวมบางสมัยประชุมรัฐสภาไอกระปะตามการอัญเชิญบานปรับหายพอลทาปุเกจวบระวลในกลางประเทศมันอาจโจรวมบานเตโลกคนแสนบรรทออทางกลายปีพิธีบางสมัยประชุมเลือกดำบงรุยรัลรัฐสภาหนึ่งบางปีที่บางสมัยประชุมเลือกตีมวยหายหนึ่งจับประดามการเงี้ยกล้ามาทบดายพิบรบลงเฮงสำเร็จประสมาชิกรบรัฐสภาดำใบสำไรอัมปีสปอลละเพียบในอันนัตรบสมาชิกในมวยในมวยหนึ่งก้าอนุมัติบัตรบัญชีไต้ครองรบรัฐสภานิติการต
ប្រធានសភាឯកបក្សលោកហេងសំរិនបានចេញសេចក្តីប្រកាសទទួលស្គាល់សមាជិករដ្ឋសភា125នាក់តាមបញ្ជីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅរសៀលថ្ងៃដដែលលោកហេងសំរិនបានដឹកនាំសមាជិករដ្ឋសភាឯកបក្សថ្មីចំនួន125នាក់នោះចូលទៅស្បាត់នៅក្នុងព្រះបរមរាជវាំងប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់ មើលឃើញថាការប្រញាប់បង្ការរដ្ឋសភានីតិកាលថ្មីនៅពេលនេះហាក់ដូចជាលឿនពេកព្រោះវិបត្តិនយោបាយមិនទាន់បានបញ្ចប់នៅឡើយទេចំណែកឯប្រសិទ្ធភាពរបស់រដ្ឋសភាឯកបក្សនៅអាណត្តិថ្មីនឹងមិនមានភាពល្អប្រសើរដោយរដ្ឋសភាដែលមានគណៈបកប្រឆាំងនោះទេអ្នកវិភាគរូបនេះយល់ថាការមិនចូលរួមរបស់បណ្ដាស្ថានទូតប្រទេសប្រជាធិបតេយ្យគឺជាការបង្ហាញថាពួកគេមិនពេញចិត្តនឹងមិនទទួលស្គាល់រដ្ឋសភាឯកបក្សដែលកើតឡើងពីការបោះឆ្ន
ប្រជាជាតិរបបក្រុងភ្នំពេញក៏ចង់បង្ការរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យបានលឿនដើម្បីបញ្ជៀសកុំឲ្យសហគមន៍អន្តរជាតិ
tiêm tia xa rơ cả đơn này bật cả ngày tìm một phê khai cạc đa làng vinh. Tôi thả báo ai nhưng chỉ biên trang kẹt nào mỗi đồng bây bật cả tôi thả báo hỏi hay chẳng tới cơ trả. Bà xin chị ở toàn bật cả nên thả về ai thang này thầy nào mỗi đồng bây đại xã cung ơn đoạn chiếc của tiêm tia. Đại ca tiêm tia nó phải ai phát phó tại đó sẽ mặc sức hiếp với cô ca bật cả tôi thả báo mấy gì cái nào phạm thị trường này. Chẳng bà xin có bật cả hỏi như đây là có tới cho trả. Chẳng tụi bây giờ xã cung ơn đoạn chiếc của tiêm tia như đây thả là thả báo thả ban bật cả đại chẳng. Thả báo có mình liên lạc nào đồng bây tư ca cài tùm rúng rồi có tư ca ដោះស្រាយតទៅនឹងការបោះឆ្នោតឡើងវិញឬក៏បញ្ហាផ្សេងៗទៀតទេទោះជាយ៉ាងនេះក្តីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនអះអាងថាបន្ទាប់ពីបើកសម័យប្រជុំនិងចូលស្បត់នៅក្នុងព្រះបរមរាជវាំងរួចរាល់នៅថ្ងៃទី6ខែកញ្ញាសមាជិករដ្ឋសភានិងបោះឆ្នោតជ្រើសតាំងក្បាលម៉ាស៊ីនរួមមានប្រធានអនុប្រធានរដ្ឋសភាប្រធានអនុប្រធានគណៈកម្មាធិការជំនាញនៃរដ្ឋសភានិងផ្ដល់សេចក្តីទុកចិត្តចំពោះគណៈរដ្ឋមន្
ប្រញាល់បានប្រព្រឹត្តទៅតាមការចង់បានរបស់លោកហ៊ុនសែនវិបត្តិនយោបាយនៅតែជាប់កាំងគ្មានដំណោះស្រាយឯសហគមន៍អន្តរជាតិក៏កំពុងតែត្រៀមវិធានការផ្សេងៗរួមទាំងការដាក់ទណ្ឌកម្មលើរបបនេះផងបើលោកហ៊ុនសែនមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនោះទេខ្ញុំបាទមុនណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោន លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិករដ្ឋាភិបាលថ្មីនិងបង្កើតឡើងនៅថ្ងៃទី6ខែកញ្ញានេះដែលគណៈបកកណ្ដាលអំណាចនិងបន្តដឹកនាំប្រទេសទៅមុខទៀតក្រោយពីទទួលបានជ័យជំនះលើការបោះឆ្នោតដែលគ្មានដៃគូបកប្រឆាំងប្រកួតនោះអ្នកវិភាគលើកឡើងថារបបថ្មីរបស់លោកហ៊ុនសែននឹងមិនរក្សានិរន្តរភាពសេដ្ឋកិច្ចបានយូរអង្វែងឡើយបើសិនជារបបនេះហុំ
ដែលបានចូលរួមចំណែកក្នុងការបន្តដឹកនាំរបស់ខ្លួននោះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅក្រោយការផ្សាយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះសូមអរគុណ ចารย์ลุนนันเดียงชิติเมตรัยกะต้องนังกัดประชุมสภาไม่ไอกระปะนิดได้ประชีพรัฐตามขาดมวยจำนวนมันจับอารมณ์ได้เลือกขาดพัลธาสภาไม่นี้คือการเจงปีกาบอชนัดคลายคลายได้เขมียนขณะปะประชังดัดทมเชียงเกโจรวมประกวดประเจงสมเชิญลุนนันเดียงสำนักสกเรกาหรือบอลลูกเสกบันดัดจุ่มวิ่งแต่สนะหรือบอปรัตยังนุโดยต่อเตยประชีพรัฐเลือกลางทาสภาไม่ไอกระปะนี้ นั่งทัวร์อ้อยประเทศจิตลงคลุนการแต่ครั้งโดยซาตาระบบนี้กิเซเลงใดปลูอาจมองการฉบับอวัยวะกบาลตามการจองบานระบบลูกคนแสนประชีพรอดได้ขาดกระปุงจามมันเห็นบรรจงชุมมันเนี่ยเอาดังในไทยตีปรำกัญญาธาปุกเกมันบานจับอารมณ์นังกาประชุมสภาไม่ไอกระปะนิตีโดยซาตาสภาโมนี้มองการล้างโดยมันชลบรรจงอมปีชันเตะเปิดประกาศระบบประชีพรอด ประกาศบอชนาวกาปิดหายตีมาเผยประมูลกากระดามันเมียนกระดาปะสังกูจิตดาจีกระดาปะประชังดอทมจึงเกนังดาเมียนเนี่ยความโตรจิตกันละนโกมันบานโจรวมประกวดประเจงประเจี๊ยบรารุ่มนี้บรรทัดเตียธาสภาไม่นี่นังมันพอดอประยอยดอประสิทธิ์จิตอุไลหาตัวตัววิ่งนังทัวร์โปกวาดการแต่ไกลกรอดาวซาแต่ขมิ้นกาเงียทัวร์นังขมิ้นบอเราประจำโนดอสายกิวเพียประจำทางไอบาลอย บุญโยมวันเมียนของทอที่หัวไอ้บ่าร่างรอไงนั่งแต่ของทอมาได้บ่เมียนในแต่กอดมาในไอ้ยังเธอเรียนจงจนน้อยจ้องท่าบอสนาวเตอร์วีอัดมาเพียบคือท่าสมเลียเนี่ยประชังทมบัตรไอ้ลอยยังเลยจะปะโตโตลอยยังมือเตอร์วีอัดนี่อัดเป็นจัดลอยอัดสอบพี่ชามเตะรีให้ดูชามเตะรีให้ตามโรงกับควยตามไม่ลืมเด็กกอดพี่ซางนี่ใหญ่เดี๋ยวปัญหาหนึ่งใด จำนายประชีพรอดในแคดบนตีมินเจมันแอติดเลือกหลังดาธาสภีไอกระปะนี่หนึ่งทัวร์อ้อยมนตรีมีตำแหน่งแกะแกะในระบบบรอกคลังทางรมโลกสถิตมนุษย์หนึ่งประชีพทัพไตกระซาบยกทวิกาจิตดะในขนมหับไประบบคลุนบานกันแต่จานบนแทนติดปลุกกันลองมกมีนกระดาปะประชางกรอนจุยตามด้านกาดักนวมระบบมนตรีจากนุพองในแต่มีอำเภอปกรวยรอบสับนอจกตุ่มรอมสภีไอกระปะทัวร์กาแบบกิเซเลงได้นุ ตาประเทศจีนหนึ่งเติร์กยางนาเพื่อนมารองตรังทาเบอร์นักน้องประเทศกัมพูชายืนกดยีหลังรัฐบาลทางที่เธอนั่งตามหลักที่ประเทศตะปไตยเฮย
bài chia là thị chia tận tài nắng dương mưa tao khơi đối chia khay khay hay nam muối có thưa với quất ắt cứ ông pi phao bị cho bị chia bỏ đó nè đòn chân tao thưa ao sạc cùng anh ra chia tầm phong tại đã sầm phiền màu tiết chân tao khay một phô rót đôi chia rút nhom lấy lần chụp ca lồng bà hơi sầm lấp tôi sẵn nhom tôi tha viên miên ca lồng bà khang bị pro tha nộp pe để phô rót miên tay hà ấy cắt láng mình đăng tha năng tổ pưng quất đặc biệt bay cao thì nào miên tạ phải chàng phong nào miên ca lồng bà tầm ron tệ chụp tạ tầm muối mình đăng tha phô rót năng quất thực hiện tôi giảm mạnh แนวโน้มเพื่อคณะปะประชาชนกัมพูชาโลกสวัยสารอาหารทาสัพเพียนังรถทาพิบาลทำไมนังดำนาคาเติมจีโปรกระไดดอกขมิ้นกาปะปอลไว้เลยโลกสวัยสารมาเจ้าทารบบโลกคนแสนมันควอลปีมหาอำนาจอเมริกหรือสัพเพียรบกวมโตรหรือมันกวมโตรบบทำไมนี่เลยดอกลูกอาหารทารบบทำไมเนื้อมีรถทาพิบาลในประเทศเซนจิตกวมโตรจางเศรษฐกิจนังนโยบาย ที่คณะปฏิชนประญานังอนุวันนโยบายการมีทีมโยบายรบกับคณะปฏิชนในบ้านกระสายจูนปฏิโกรธเชียนจัดชนาวนุ่งหาริมันเอาทัวเอาจัดชนาวนุ่งยินการเคาะมองนองเดียบจึงสมบองโอนกับเอายินการโปรยบารมยืมมันตอนบ้านอนุวัตรบองโอนทัวบารมตกบนจังนั้นวิจิกรรมมันละอ่อนเตะตัวอย่างในกระไดประเชียร์ปลอดมาแนทเทียทายทาปกวัดมันสบายจัดหนึ่งการประชุมสภีไอกระปะนิตย์ ព្រោះរូបគេមិនជឿថារបបថ្មីនេះនឹងរកទីផ្សារលក់សមិទ្ធផលជូនប្រជាពលរដ្ឋឲ្យបានប្រសើរជាងពេលសពថ្ងៃនោះឡើយផ្ទុយទៅវិញនឹងធ្វើឲ្យពួកគេធ្វើចំណាក់ស្រុកកាន់តែច្រើនឡើងច្រើនឡើង បាទនេះបើនិយាយទៅគាត់ថាប្រជាពលរដ្ឋទាំងទូទាប៉ុន្តែចំពោះខ្ញុំនៅតាមសហគមន៍នេះគឺអត់មានទូទាទេទូទាតែអ្នកទូទាអញ្ចឹងប្រជាពលរដ្ឋណាដុនដាបនៅតែដុនដាបដដែលអញ្ចឹងដូចជារូបខ្ញុំមិញនេះគឺធ្លាក់ចុះជាងមុនទៀតទៅអីគាត់ចង់បានទេដោយសារតែ มีมันมีมุกระโบไอ้ตรงไปแต่รถมาโตกรถเป็นการได้มันเติมเงินเชียวชีได้โดยจ่าแต่ที่เวียนอ๋อที่นักเรียนที่จะเนื้อเนื้อจะเรียนเนี่ยครอนอัตกรอยังจะต่ออัตแดงยังนะต้นเติมคืนนี้ปวดขมายรูนในไอ้บอลตีโดยเจนเนอร์สหรัฐอเมริกปฏิบารังนั่งปฏิโอซาลีเจดามบานนอมคืนทัวร์ปาตกรรมมันตะตัวสกอร์ระบบทำไมนี่เจ็บบรรทบบรรทบแน่จุดเลี้ยงคางบริษัทนโยบายลูกแอมสวรรณาเมียนประสาทาสับเพียในรถทาพิบาลอนาทำไมนี่ นึ่งประชมปัญหาจิตใจในเลือดชาออนตราจิตหากกอดนำปักวอดดอเซตเกจิตทุนโทได้ประสนบาประเทศอย่างนู้นดักตัวนักการเตลือระบบทำไมนี่ลูกมันจะท่าดองห้ามเซตเกจกัมพูชีบานเปิงไปคลังเตลือสหรัฐอเมริกนั่งสหภาพยุโรปมันเหมือนเปิงไปตายเตลือประเทศจันทุตีผู้ท้าสหรัฐอเมริกนั่งสหภาพยุโรปบานโปรเมียนประจำนุ้ยต่างปีกาจับพระบอชนาทมองมาเลย ยิ่งกันเชื่อยิ่งกันใจอุทิศให้ท่านบ่อนงไข่ในไทยกันยาในไทยในเวลาประเทศอเมริกาองประชุมอนุมัติเรื่องการก่อตัวสมบัติอิสระจนอยู่มายิ่งรับประมวยรูปแบบสนาปีสเปียแดงกลมอนามัยในเติมประเทศนั้นประสบการณ์ปั้นนั้นก็การเชื่อยิ่งรองในอดุลสิทธิ์เกิดยิ่งมีปัญหาจุ่มรุ่นยิ่งมีนักเตะโบราณในขนมตุ่มเนื้อจีนสันกรรมเชื่อหนึ่งอิทธิโตเช่นอันอ่านจุ่มตุ่มสกัดมาเองก็เลยอย่างนั้นบุอนุบิตรกาสักคุมาพมันใน สหรัฐอเมริกันอัตตอนไอสโรปตีฟซาตุ่มเนินกัมพูชีเตยโยเตอร์บอลเดติซาจันบันเตระบบโลกคนไซน์บานบาประชุมสภิทไมกาปีพระไทยตีปรามกัญญาดาวดำนาการดาวรลุนโดยการกรุงจุกตัวอย่างนะสถานตูตประเทศประกันประเทศทวีปไต่ทมจิจานประเทศประจำในกัมพูชีมันบานโจรวมประชุมสภิทไมได้บังการล้างดาวระบบโลกคนไซน์ในเต ขนงนุเมนโดจีดอมนางปีสถานตูสหรัฐอเมริกบารังอองเลสหกุมารบอาลมองนังออสเตรเลียดามได้มันบานโจรวมในขนงเป็ดประจุมสเพียไอกระปะตามการเจอหนุบานประพัดพอทาปุกเกจจอประโวลในกลายปฏิมันอาจโจรวมบานตีดอยปฏิจังนี้ก็ลองเมกบานประกาศมันตะตัวสควอกาบอชนาวกาปิไทตีดับประบุนไข่กากระดากรลองเต๋อดาวจัดตุกทากาบอชนาวนุจิกาบอชนาวคลายคลาย ខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាដែលឡែកនៅខេត្តព្រះសីហនុអនុវិញមន្ត្រីសង្គមស៊ីវិលនិងអាណាព្យាបាលមួយចំនួនបានបង្ហាញការព្រួយបារម្ភចំពោះបញ្ហាគ្រឿងញៀនដែលកំពុងធ្វើសកម្មភាពយ៉ាងអនាធបត័យនៅតាមក្លឹបកំសាន្តរាត្រីដែលមានតកែជាជនជាតិចិនជាអ្នកគ្រប់គ្រងក្រុមប្រជាប្រដ្ឋចង់អធិណៈដឹកនាំនៃក្រសួងមហាផ្ទៃនិងសមត្ថកិច្ចគ្រប់ជំនាញនៅខេត្តនេះជួយបង្កើនសកម្មភាពចុះត្រួតពិនិត្យនៅតាមក្លឹបកំសាន្តរាត្រីដែលគេសង្ស័យ
ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសំចន្ទថារីកាព័ត៌មាននេះអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តបសេនុអ្នកស្រីជីវសេរីស្ថិតក្នុងចំណោមអង្គការសមាគមជាច្រើនទៀតបង្ហាញការព្រួយបារម្ភចំពោះបលល្មើសគ្រឿងញៀនដែលកំពុងធ្វើចរាចរណ៍នៅតាមខេត្តកំសាន្តដែលមានថការជាជនជាតិចិនការព្រួយបារម្ភនេះកើតមានឡើងបន្ទាប់ពីក្នុងរយៈពេលចុងក្រោយនេះ មានកម្លាំងនគរបាលនិងកងរាជវរហ័តខេត្តបសេនុបានឈ្មោះចុះបង្ក្រាបបលល្មើសសេបនិងចរាចរណ៍លោកគ្រឿងញៀនបានជាច្រើនករណីកាលពីពេលថ្មីៗនេះបើសិនជាគ្រឿងញៀននៅតែមានបន្តធ្វើសកម្មភាពចែកចាយពេញក្រុងបសេនុដែលស្រាកស្រាន្តបែបនេះអាណាគតវាសនាកូនខ្មែរដែលយើងថាជាតំពាំងសងសីមិនដឹងទៅជាយ៉ាងណាយ៉ាងណីទេអញ្ចឹងខ្ញុំសំណូមពរសុំឲ្យខាងសមត្ថកិច្ចតាពាក់ព័ន្ធទៅនឹងការបង្ក្រាបគ្រឿងញៀននេះសូមមេត្តា
ធ្វើម៉េចកុំឲ្យមានការផលិតហើយអញ្ចឹងចាប់បានភិកច្រើនខ្ញុំឃើញនៅខេត្តសេនុគឺចាប់បានភិកច្រើនគឺចាប់បានតែអ្នកដែលតូចតាចកបិចកប៉ុងអ្នកប្រើប្រាស់អាមកចប់ចប់ហ្នឹងតែជួយដូរធំធំអ្នកដែលមានក្នុងអាចគឺយើងអត់ទាន់ឃើញមានបានចាប់ឡើយផ្ដាំពីបញ្ហានេះទាំងអាជ្ញាបាលនិងមន្ត្រីសង្គមសិវិលរួមនៅក្នុងខេត្តសេនុបានសំណូមពរដល់សមត្ថកិច្ចស្ថាប័នពាក់ព័ន្ធ មានកម្លាំងនគរបាលកម្លាំងកងរាជរដ្ឋខេត្តបសេនុជាដើមឲ្យជួយបង្កើនសកម្មភាពចោះស្រាវជ្រាវបង្ក្រាបបលល្មើសគ្រឿងញៀនដែលកំពុងធ្វើចរាចរណ៍គគ្រឹកគគ្រេងនៅតាមក្លឹបកំសាន្តខារ៉ាអូខេខេត្តឬក្លឹបឌីស្កូដែលមានតការជាជនជិតចិនគ្រប់គ្រងនៅទីប្រជុំជនខេត្តបសេនុឲ្យបានច្រើនបន្ថែមទៀត សម្រាប់ខ្ញុំចាស់ហើយហើយនឹងមនុស្សចាស់មួយចំនួនទៀតដែលជាមេគ្រួសារជាពុកជាម្តាយជាបងស្រីហើយនឹងនៅតែមានការព្រួយបារម្ភយើងចាស់ចាស់យើងមិនប្រើប្រាស់គ្រឿងញៀននេះតែអ្វីដែលយើងព្រួយបារម្ភគឺសម្រាប់យុវវ័យយើងចំនួនក្រោយនេះនៅប្រមាណខែចុងក្រោយនេះស្មារតីនគរបាលនិងកងរាជរដ្ឋខេត្តបសេនុបានឆ្មក់ចូលបង្ក្រាបចាប់បានជនសង្ស័យ ដែលគ្រប់គ្រងដោយជនជាតិចិនបានជាច្រើនករណីបញ្ជូនទៅកាន់សាលារបងខេត្តបសេនុដើម្បីផ្តន្ទាទោសជាក់ស្ដែងការពីរត្រីរំលងអាត្រៀតការពីថ្ងៃទី2ខែកញ្ញាឆ្នាំ2018កម្លាំងកងរាជរដ្ឋខេត្តបសេនុបានខកខ្លួនជនសង្ស័យចំនួន13នាក់នៅក្នុងខេត្តកំសាន្តអ៊ីតៃជីយិនដែលមានទីតាំងនៅតាមបណ្ដោយផ្លូវឯករាជ្យស្ថិតនៅក្នុងសង្កាត់4ក្រុងនៅខេត្តបសេនុមន្ត្រីជំនាញបញ្ជាការដ្ឋានកងរាជរដ្ឋខេត្តបសេនុ បានដឹងថាក្នុងចំណោមជនសង្ស័យ13នាក់គឺសមត្ថកិច្ចបានរកឃើញថាជនសង្ស័យជាជនជាតិចិនមានចំនួន4នាក់បានចុះពាក់ព័ន្ធបលល្មើសគ្រឿងញៀននៅបានកសាងសំណុំរឿងនេះបញ្ជូនទៅកាន់សាលារបងខេត្តបសេនុដើម្បីបន្តនីតិវិធីកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2018តេតតងទៅនឹងបញ្ហានេះដែរតារបាយការណ៍របស់កម្លាំងកងរាជរដ្ឋខេត្តបសេនុបានបង្ហាញថាការពីយប់រំលងអាត្រៀតឆ្លងចូលថ្ងៃទី2ខែកញ្ញាឆ្នាំ2018កម្លាំងការិយាល័យបលល្មើស
ទទួលផែនយុទ្ធធរនិងមានការសម្របសម្រួលពីលោកគីនសុនដ្រូព្រះរាជអាជ្ញារងអមស្រាដបងខេត្តបានចុះបង្ក្រាបករណីគ្រឿងញៀននៅក្នុងខេត្តកំសាន្តអ៊ីតៃជីយិនរបស់ជនជាតិចិនមួយកន្លែងមានទីតាំងនៅក្រុងបួនភូមិបួនសង្កាត់បួនក្រុងនិងខេត្តបសេនុយុទ្ធនាការនេះកំពុងរៀបរៀងហាត់ខេត្តបានខកខ្លួនជនសង្ស័យចំនួន13នាក់ក្នុងនោះមានស្រីចំនួន5នាក់នាការនោះកំពុងរៀបរៀងហាត់ខេត្តបសេនុបានដកហូតវត្ថុតាងតាមយានប្រភេទម្សៅសថ្លា ចំនួន3កញ្ចប់ស្មើនឹងទម្ងន់ជិត3000ក្រាមព្រមទាំងសភារៈពាក់ព័ន្ធមួយចំនួនទៀតរបាយការណ៍ដដែលបង្ហាញថាក្រោយពីកម្លាំងជំនាញបានសាកសួរជនសង្ស័យរួចគឺបានបែងចែកជនសង្ស័យជាពីរប្រភេទរួមមានអ្នកពាក់ព័ន្ធបលមុខផ្ទាល់មានចំនួន4នាក់ត្រូវបានបញ្ជូនទៅកាន់សាលារបងខេត្តពិសេសនោះដើម្បីបន្តនីតិវិធីចំណែកជនសង្ស័យ9នាក់ទៀតក្នុងនោះមានស្រី5នាក់សមាជិកបានធ្វើការអប់រំរួចឲ្យវិលត្រឡប់ទៅកាន់លំនៅឋានរបស់ខ
องค์การสหประชาชาติมาเกิดประชุมเชียบันตอนมุ้ยสักในปีจมือประสายชรุกจากการประชุมนี้ตระบาลฝรั่งในติกรองบางเกาะประเทศไทยกับไทยปฏิปรำคายกันยามเสมิงนำไปเผยซาอังปีจมือประสายชรุกดำเนินกำนัดปิดทริปแอฟริกให้กับปงเรียบตะบัดขนมทริปอาซีให้ได้เกิดสังไซอย่างคลั่งทายจมือนี้บานฉลองเรียดด้าหมกปีประเทศจันบรรทออปีประเทศนี้บานสำลับสัตว์ชรุกเจ้าออสเตรเลียเหมือนกบาลตีแผลงี้ปอดมีนอาไอเป้ไอดังทาองกาสเบียงอาหารดังกะสิกรรมระบอบองกาสับเชียชีตกู้ชีเนริบจำดังดักน้อมกัดประจุมเจ็บปันตอนนี้ดามีนระยะเป้ใบไทยไฮมีนเนี่ยจุ่มเลี้ยงพนักจุ่มซับดังโก้ในโยบายกะสิกรรมเมื่อปีปฏิกรรมปุจิ้งจุบป้น
ប្រទេសដែលមានប្រជាធិបតេយ្យច្រើនជាងគេក្នុងពិភពលោកដែលមានប្រជាធិបតេយ្យច្រើនជាងគេរួមមានប្រទេសថៃឡាវម៉ុងโกเลียភូមាហ្វីលីពីនកូរ៉េខាងត្បូងថៃវៀតណាមនិងប្រទេសចិនចូលរួម ប្រទេសចិនគឺជាប្រទេសដ៏ធំបំផុតនៅក្នុងពិភពលោកដែលផលិតនិងប្រើប្រាស់សាច់ជ្រូកច្រើនបំផុតហើយបានរៀបការពិការណីទី1នៃជំងឺផ្ដាសាយជ្រូកនេះកាលពីខែសីហាគឺនៅក្នុងខេត្តលីនីងរបស់ប្រទេសចិនហើយជំងឺនេះក៏បានរៀបដាឆ្លងទៅផ្នែកខាងត្បូងរបស់ប្រទេសចិនហើយដែលបង្ខំឲ្យអាជ្ញាធរចិនសម្លាប់សាច់ជ្រូកអស់ជិត 40,000 ក្បាលជំងឺផ្ដាសាយជ្រូកមិនប៉ះពាល់ដល់មនុស្សទេក៏ប៉ុន្តែបង្កការឆ្លងខ្លាំងក្នុងចំណោមសត្វជ្រូកដែលចិញ្ចឹមហើយនិងសត្វជ្រូកព្រៃដោយអាចបណ្ដាលឲ្យវាងាប់ទៅសារតែហូរឈាមនៅក្នុងខ្លួន គេហទំព័ររបស់អង្គការសុខភាពពិភពលោកបានបញ្ជាក់ថាមេរោគវ៉ៃរ៉ាស់នៃជំងឺផ្ដាសាយជ្រូកគឺភាគច្រើនបំផុតមិនបណ្ដាលឲ្យមានជំងឺចំពោះមនុស្សទេឬក៏មិនធ្វើឲ្យមនុស្សឈឺទេប៉ុន្តែនៅប្រទេសខ្លះបានរាយការណ៍មកថាមានករណីមនុស្សឆ្លងមេរោគវ៉ៃរ៉ាស់នៃជំងឺផ្ដាសាយជ្រូកដែរករណីមនុស្សភាគច្រើនដែលឆ្លងមេរោគនៃជំងឺនេះគឺអ្នកទាំងនោះនៅស្និទ្ធនឹងសត្វជ្រូកដែលឈឺ លោកនាងកញ្ញាជាទីមេត្រីជនជាតិដើមភាគតិចទំពួនម្នាក់រស់នៅក្នុងភូមិកែងសាន់ឃុំសិដាស្រុកលំផាត់ខេត្តរតនគិរីដែលឈឺឆ្អាលរឿងបាត់ល្មើសព្រៃឈើត្រូវបានអធិការស្រុកលំផាត់ក៏ហៅឲ្យទៅបំភ្លឺក្នុងសំណុំរឿងចោតមេភូមិកែងសាន់ថាបានលក់ដីព្រៃអភិរក្សឲ្យទៅជនជាតិវៀតណាមហើយនឹងបានអនុញ្ញាតឲ្យជនជាតិវៀតណាមបើកសិប្បកម្មកែច្នៃគ្រឿងសង្ហារឹមនៅមូលដ្ឋាននោះ លោកបានសុមេតិកាព័ត៌មាននេះជនជាតិដើមភាគតិចទំពួនឲ្យដឹងនៅថ្ងៃទី5កញ្ញាថាអធិការស្រុកលំផាត់ខេត្តរតនគិរីលោកខ្លលថើងបានអញ្ជើញជនជាតិដើមភាគតិចម្នាក់ដែលសកម្មរឿងការពារព្រៃឈើមកបំភ្លឺការពីពេលថ្មីៗនេះករណីចោតមេភូមិកែងសាន់លក់ដីព្រៃអភិរក្សឲ្យឈ្មួញជនជាតិវៀតណាមដល់5ហិកតានិងអនុញ្ញាតឲ្យជនជាតិវៀតណាមបើកអាជីវកម្មកែច្នៃគ្រឿងសង្ហារឹមខុសច្បាប់ អ្នកភូមិថាពលរដ្ឋមានភស្តុតាងច្បាស់លាស់ដែលបញ្ជាក់ថាមេភូមិកែងសាន់លោកញួងគួតពិតជាបានលក់ដីព្រៃអភិរក្សដល់5ហិកតានៅចំណុចអូយ៉ាម៉ៃឲ្យជនជាតិវៀតណាមហើយមកទល់នឹងពេលនេះឈ្មួញដែលជាជនជាតិវៀតណាមទាំងនោះបានសង់ផ្ទះស្នាក់នៅក្នុងតំបន់ព្រៃអភិរក្សទៀតផងជនជាតិដើមភាគតិចទំពួនរស់នៅភូមិកែងសាន់លោកខាំនិនឲ្យដឹងថាលោកភ័យព្រួយពីសុវត្ថិភាពខ្លះៗដែរ ក្រោយពីមេភូមិកែងសាន់បានប្តឹងលោកទៅអធិការស្រុកបន្ទាប់ពីលោកបានលាតត្រដាងបទល្មើសព្រៃឈើដែលកើតមាននៅក្នុងដែនជម្រកសត្វព្រៃលំផាត់ទៅប្រព័ន្ធផ្សព្វផ្សាយនិងសមាគមអាតហុកក្នុងបំណងឲ្យមានការអនុវត្តច្បាប់លោកថាមេភូមិកែងសាន់លោកញួងគួតពិតជាមេខ្លោងលក់ដីព្រៃឲ្យជនជាតិវៀតណាមខុសច្បាប់ហើយកាលពីចុងខែសីហាកន្លងទៅមេភូមិរូបនេះបានលក់ដីព្រៃអភិរក្ស30ហិកតាទៀតនៅចំណុចអូភ្នៀង ឲ្យទៅបរោះឈ្មោះការដិននឹងឈ្មោះហានលោកខាំនិនបានលើកហេតុផលជាច្រើននៅចំពោះមុខអធិការស្រុកលោកខ្លលថើងនិងទទូចឲ្យអធិការស្រុករូបនេះចុះទៅមូលដ្ឋានដោយផ្ទាល់ដើម្បីពិនិត្យមើលពីទស្សនវិជ្ជាក់ស្ដែងនៅគ្រាដែលដែនចម្រុកសត្វព្រៃលំផាត់ដែលជាកន្លែងជនជាតិដើមភាគតិចអាស្រ័យផលជាច្រើនចំនួនមកហើយត្រូវបានបំពេញបំពេញយ៉ាងធ្ងន់ធ្ងរ គាត់ថាគាត់ថាបាទគាត់ជំនួគាត់ឈួរទៀតគាត់ជំនួយើងគាត់ឈួរយើងខ្ញុំឃើញគាត់មានវៀតណាមទៅលំព្រៃហ្នឹងថ្នាក់ឡើងលើកសំកតុមស្កាទៀតប៉ុណ្ណាដល់បាទក្នុងហ្នឹងវៀតណាមតបទៅវិញគាត់មានសម្បត្តិរឿងស្អីគាត់ទៅរស់នៅក្នុងហ្នឹងបានក្នុងសម្បត្តិហ្នឹងបានអាហ្នឹងយកថាគាត់លក់ដីឲ្យវៀតណាមគាត់កាត់ដីវៀតណាម5ដប់ហាត់តែមិនជឿទេឲ្យលោកអត្តកាឯងចុះទៅមើលទៅចុះទៅមើលបន្ទាល់ឡើងវីដេអ
ដែលបានព្យាយាមបង្កបញ្ហាជាមួយប្រជាពលរដ្ឋដែលឈឺឆ្អែលរឿងបដល្មើសព្រៃឈើរីឯជនល្មើសកាប់ឈើនិងពន្ទ្រានព្រៃយកដីលោកខុសច្បាប់មន្ត្រីបានអនុញ្ញាតធ្វើស៊ើបអង្កេតនិងអនុវត្តច្បាប់នោះទេលោករំលឹកថាកន្លងទៅមេបរដ្ឋបាលឃុំសេដាលោកធីចន្ទរដ្ឋបានទូរស័ព្ទមកលោកដោយគម្រាមចាប់លោកដាក់គុក បានលោកនៅតែមានអ្នកផ្ដាល់ដំណឹងទៅប្រព័ន្ធផ្សព្វផ្សាយនិងសមាគមអាតហុកពីបទល្មើសព្រៃឈើលោកចាត់ទុកការគម្រាមនិងការប្តឹងពលរដ្ឋឈឺឆ្អែលរឿងបទល្មើសព្រៃឈើជាការរឹតបន្តឹងសិទ្ធិសេរីភាពជនជាតិដើមភាគតិចនិងដើម្បីការពារផលប្រយោជន៍ឈ្មោះតែប៉ុណ្ណោះ ກໍາລົງກວດຖ້າອັບບັງກາບឲ្យយើងຄ└ຈຕາມຍົນເດີ້ກວດຈະປໄພយើងບັງກາບយើងບາຫນັງឲ្យກວດຖ້າປົກກວດກວດມະລົງກວດຈັ່ງປະດັດໃຫ້ 1000 ຫັດນີ້ບາເນື້ອຕະລົງລົງຫນາຍນີ້ເຮົາໄປເມື່ອປະລົງລົງຫນາຍໂດຍຈັ່ງຖ້ານ້ອງຖ້າມັນຊົກວ່າທາງໂຈມາຫນາຍປີ 4
ៅថ្ងៃទី5នេះគេប្រលំក្តីងក្តែងក្តីងក្តែងទៀតនេះគឺធម្មតានៅក្តែងក្តែងទល់តែមានច្បាប់នោះចែងមកឲ្យខ្ញុំប្រាប់គាត់ថ្ងៃហ្នឹងណាដីជើងក្រោមឋានៈជើងក្រោមនេះសម្រាប់ឲ្យអាញាធរពុះចែកគ្នាតាមពើចិត្តអញ្ចឹងហើយហើយមានច្បាប់ឲ្យខ្ញុំមួយមកអាហ្នឹងខ្ញុំសុខហើយខ្ញុំសួរគាត់អញ្ចឹងគាត់ថាអត់ទៅទេបងគាត់ថាអត់ទៅទេណាក្របងហ្នឹងយើងទៅទប់ស្កាត់អញ្ចឹងហើយគាត់អាស៊ីសេរីបានព្យាយាមសុំការបំភ្លឺរឿងនេះទៅអធិការស្រុកលំផាត់លោកខ្លលថាងក៏ប៉ុន្តែលោកប្រាប់ថាទូរស័ព្ទស្ដាប់មិនឮដើមមិនដឹងដែលជាមេភូមិកែងសាន់លោកញួងគួតបដិសេធថាលោកមិនបានប្តឹងពលរដ្ឋទៅអធិការស្រុកនោះទេតែលោកអះអាងថាមានពលរដ្ឋច្រើនអ្នកប្តឹងបារោះឈ្មោះខំនិនទៅអធិការស្រុករឿងកាប់រៀនដីព្រៃអស់រាប់រយហិកតាតែទោះជាយ៉ាងណាលោកមិនបានបញ្ជាក់លម្អិតពីអត្តសញ្ញាណពលរដ្ឋណាម្នាក់ដែលជាដើមមិនដឹងក្នុងសំណុំរឿងនេះទេពីជាពលរដ្ឋអ្នកប្តឹងខ្ញុំទៅប្តឹងអីបាត់ហើយបាត់វាកាត់ដែរវាមានភេទឯណាហើយវាទៅប្តឹងមេភូមិថាមេភូមិនៅលក់ដីប្តឹងគ្មានណែគ្មានប្រកែប្តឹងគេនោះមិនមែនព្រមឥឡូវណាវាប្តឹងតាំងពីប៉ុន្មានឆ្នាំមកនោះជាពលរដ្ឋក៏មានភេទប្តឹងដែរយ៉ាងម៉េចអញគិតយ៉ាងម៉េចជាពលរដ្ឋមានភេទតែគេ200នៅតែខ្លាចគ្មានអ្នកឯងបើគ្មានពាក្យកងជាមួយអសិស្រ័យមកជាមួយអសិស្រ័យទៅអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសានករណាសម្ដែងការកោតសរសើរចំពោះទឹកចិត្តជនជាដើមភាគតិចដែលហ៊ានចេញមុខការពារព្រៃឈើដោយបានលាតត្រដាងពីបទល្មើសព្រៃឈើនិងភាពអសកម្មរបស់អាជ្ញាធរពាក់ព័ន្ធទៅប្រព័ន្ធផ្សព្វផ្សាយលោកថាអធិការស្រុកបានអនុញ្ញាតឲ្យជនជាតិដើមភាគតិចត្រឡប់មកផ្ទះវិញគឺជាចំណុចវិជ្ជមានមួយក៏ប៉ុន្តែនគរបាលយុត្តិធម៌ត្រូវតែចោះស៊ើបអង្កេតរោគមេខ្លោងនិងអ្នកពាក់ព័ន្ធរឿងកាប់ទន្ទ្រានដីព្រៃអភិរក្សខុសច្បាប់មកទទួលខុសត្រូវនៅពេលដែលទទួលផុសតាងច្បាស់លាស់ដែលពលរដ្ឋបានបំភ្លឺនេះគួរតែសមាជិកចាត់វិធានការយ៉ាងណាការពារអ្នកទាំងអស់នោះដែលគាត់បានរៀបការហ្នឹងហើយនឹងសហការជាមួយគ្នាដើម្បីធ្វើការចាត់វិធានការទៅតាមផ្លូវច្បាប់ចំពោះជនដែលបានប្រព្រឹត្តបទល្មើសបំភ្លេចបំផ្លាញព្រៃឈើទាំងអស់ហ្នឹងបាទប្រមុខរដ្ឋាភិបាលតែងតែធ្វើការអំពាវនាវជាសាធារណៈម្ដងហើយម្ដងទៀតអ្វីដែលជាបញ្ហានោះគឺព្រៃឈើឬក៏ទុនធានធម្មជាតិយើងនេះកាន់តែហិនហោចទៅហិនហោចទៅខុសពីការបដិញ្ញាចិត្តរបស់ប្រមុខរដ្ឋាភិបាលបាទលោកសង្សានករណាបន្ថែមថាសមត្ថកិច្ចឬនគរបាលយុតិធធគួរតែសហការល្អជាមួយប្រជាពលរដ្ឋដែលផ្ដល់ព័ត៌មានរឿងបទល្មើសព្រៃឈើនិងគួរលើកទឹកចិត្តពលរដ្ឋដែលឈឺឆ្អាលរឿងការកាប់បំផ្លាញទុនធានធម្មជាតិដើម្បីគាំពារសម្បត្តិទុនធានធម្មជាតិជៀសវាងមានការប្តឹងគម្រាមកំហែងលើអ្នកដែលខិតខំការពារព្រៃឈើដែលលោកចាត់ទុកថានាំឲ្យពលរដ្ឋភ័យខ្លាចនឹងថយចុះភាពក្លាហានក្នុងការបំពេញភារកិច្ចថែរក្សាសម្បត្តិធម្មជាតិរបស់ខ្លួនរដ្ឋធម្មនុញ្ញមាត្រា35ចែងថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់ប្រទេសជាតិសេចក្តីស្នើទាំងឡាយរបស់ពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាងកញ្ញាត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីស្រីដែលរៀបចំជូនដោយនាងខ្ញុំម៉ៅសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សកម្មភាពផ្សេងៗនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកវិភាគនិងអ្នកខ្លាំមើលកាក់បោះឆ្នោតអះអាងថារបបថ្មីលោកហ៊ុនសែននឹងមិនអាចដំណើរការបានពេញមួយអាណត្តិនោះឡើយសង្គមស៊ីវិលស្នើឲ្យក្រសួងសុខាភិបាលទទួលខុសត្រូវខ្ពស់ចំពោះវ៉ាក់សាំងជំងឺឆ្កែឆ្កួតដែលខុសស្តង់ដារនាំចូលពីប្រទេសចិនក្រមសិទ្ធិមនុស្សអន្តរជាតិរកឃើញថាលោករដ្ឋស្រីនាយបញ្ជាការរងនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសមានការជាប់ពាក់ព័ន្ធខ្លាំងទៅនឹងការរំលោភសិទ្ធិមនុស្សតាមរយៈការបង្ក្រាបបាតកម្មហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ផ្ទាល់លោកនាយកកញ្ញាអ្នកស្ដាប់ជាទីមេត្រីរបបដឹកនាំថ្មីរបស់លោកហ៊ុនសែនបានបញ្ញាចិត្តថានឹងខិតខំដឹកនាំប្រទេសក្នុងអាណត្តិថ្មីនេះដោយមិនខ្វល់អំពីការមិនទទួលស្គាល់ឬទទួលស្គាល់ពីសហគមន៍អន្តរជាតិឡើយ
ក៏ប៉ុន្តែអ្នកវិភាគវិញអះអាងថារបបនេះនឹងជួបឧបសគ្គជាច្រើនក្នុងខណៈសហគមន៍អន្តរជាតិមិនស្វាគមន៍ការដឹកនាំបែបឯកបកដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការគាបសង្កត់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនោះពីរដ្ឋធានីវ៉ាស៊ីនតោនលោកទិនសាកាយារីការព័ត៌មាននេះ នៅពេលនេះក្រុមមើលការបោះឆ្នោតលើកឡើងថារបបដឹកនាំរបស់លហ៊ុនសែនមិនអាចដឹកនាំដោយមានសេចក្តីរឹងមាំពេញមួយអាណត្តិមានរយៈពេល5ឆ្នាំបានឡើយព្រោះថារបបនេះនឹងរងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិនៅពេលខាងមុខជាមិនខានប្រតិយ្យជនបានបន្ទញស្ថាបនិកបណ្ដាញប្រសង់អាក្រិកដើម្បីយុទ្ធធម៌សង្គមមានរដ្ឋាភិបាលរបស់លោកនៅតែជាតិរដ្ឋាភិបាលមិនស្របច្បាប់ នឹងជាសភានឹងរដ្ឋាភិបាលខ្លាំងខ្លាយហើយរបបខ្លាំងខ្លាយនេះនឹងរងតន្តកម្មការធនធ្ងរនៅពេលខាងមុខយើងមើលទម្រង់និងដំណើរការនីតិវិធីនៃការចាប់ផ្ដើមរៀបចំការបោះឆ្នោតហើយនឹងក្រោយការបោះឆ្នោតវាមិនមានលក្ខណៈបើកចំហឲ្យមានការប្រកួតប្រជែងស្មើភាពគ្នាមិនត្រឹមតែប៉ុណ្ណោះទេប្រើប្រាស់តឡាការប្រើប្រាស់ អំណាចរបស់រដ្ឋនឹងទៅរំលាយអ្នកដែលចូលរួមប្រកួតប្រជែងដែលមានកម្លាំងស្មើភាពគ្នាដែលអាចទទួលយកការគ្រប់គ្រងពីឆន្ទៈប្រជាពលរដ្ឋបានហើយរដ្ឋាភិបាលប្រើប្រាស់ស្ថាប័នរបស់រដ្ឋទាំងអស់នឹងដើម្បីគម្រាមកំហែងហើយឲ្យការបោះឆ្នោតនឹងក្លាយទៅជាការបោះឆ្នោតក្លែងក្លាយបើការបោះឆ្នោតក្លែងក្លាយបង្កើតរដ្ឋាភិបាលក៏ក្លែងក្លាយបើបង្កើតរដ្ឋាភិបាលក្លែងក្លាយតំណាងរដ្ឋាភិបាលនឹងនាយករដ្ឋមន្
ในเวียงการปีหลังนี้ทางดีปรางกัญญาโดยการกรองตกหากจำเห็นมันตบคือในทางที่ประมวยกัญญารัฐาภิบาลทำไมหนึ่งเครื่องบานมังกาหลังการบางสมัยประชุมสภาจิลนบงนี้คือแพร่มหากษัตริย์ประบาดสำหรับแพร่นรดอมไซฮามนีบานอ่านประฤกษ์สนรกถาได้แพร่องจำรอยเมียนการไอกระเพียบเกียรติสามกิจเกียรติขบวนได้โชว์เลือดสมาร์ตได้บังรู้บังรุมเกียรติ หนึ่งเคยประกันจอบในพรหมเฮียโทแตงบุญคือเมตตาการณาโมติตาหนึ่งโอเปคาดำนางริอากระปะแตงมรอยประภัยปรามรุกบานน้อมคณิตสมบัติสัจจาประนิทิ้นในพระบรมริจเวียงในลุงนิทไทยที่ปรามกัญญาดอดดาลกรมดำนางริทั้งนุกระบ้านสมัยประสงค์กระดิ่งเจ็บบงดึงน้อมสมบัติสัจจาประนิทิ้นในขนมพระบรมริจเวียงถ่าหนึ่งคัดคำปรังปลายมรรยาเจียดเมตพรมได้ท้ออาหังสาตูเปรียบังกุมยื่นขย่ม ยึงขย่มหนึ่งบำบัดเจ้าเตียงสร้างเนื้ออำเภอหันซากรุบแบบย่างแต่ตอนนี้ปัญหานี้ประเทศจีนบำบัดติ่งบรรทายการบัญชีนาการลองบอกถ่าจะกล้าบัญชีนาในการเก็บสังกัดหันซาจับเจ้ามนุษย์ดาบปนในเกียจะบรรทบรรจบหายการสมบัติสมัยนี้ ก้อนตะกิลข้อนดาวสัมดายกลายปีดำนางรีระบอบโลหิตแสนบรรจุรวมพลังฤทธิ์ประเจ้าปไตยหนึ่งสเตมโนตายปนอพระองค์บำเพ็ญบรรทายระบอบทำไมระบอบโลหิตแสนถ้าชีระบอบอัฐทัวจับปีดักกุกในไอ้นั้งเวียเจียทั่วอักษรนั้นสระอัฐทัวมาเมื่อเคยท่าตัวตาเปรียดจะซานนั่งเต้าบานกิตเตเซทวายเปรียมหาสัตว์โดยลูกอันยังนางร้อยก็เปรียมหาสัตว์ลูกเมียนวีเดียเพียบ ประพบประสิทธิ์เยี่ยเปรียมหาสัตว์ดอกอันอ้อยนิยรนตรีอัตัวนึงสดับเด้ไอ้อ้อยตนางเรียเอจายนึงสดับได้จิตรันปุกลายปีการสมบัติสบายมันอ้อยปลาอำเภอหังซานอีกกรมนำนางเรียปะจิจนกรรมปะจี้กบันสมบัติสัจจาประเทศไทยหนึ่งมันเกณฑ์ประวัติหรือประพฤติอำเภอปุกระลุยทวิกาจิตลอยดูเปรียบังกุมยื่นขย่มสมสัจจาเหม็นเกณฑ์ประวัติ ในพอประโยชน์เจียนสำหรับคลุนหรือสำหรับตัวซาหรือสำหรับปะพูหรือสำหรับเพียกี้เรียงเรียงครูนเลย ตัวใบจีนการศึกษาประเทศโดยชนะกระไดในเพียวัยเขมรหลวงวิตูในใต้สำแดงไกลบารมีการดังนอมระบาดโลหิตแสนดารบอมนี้ไอทเวอร์ไวไวสะเด็ดโดยการทเวจับการทเวไปสัตนาการประทัดธรรมนุนหนึ่งก้าประพฤติอำเภอปกอรลอยเจดาม
ជាទូទៅពីមួយអាណត្តិទៅមួយអាណត្តិរបបលន់នោមរបស់លហ៊ុនសែននៅតែជាប់ចំណាត់ថ្នាក់ខ្ពស់នៅលើពិភពលោកអំពីការប្រព្រឹត្តអំពើពុករលួយអង្គការរំលោភភាពពិភពលោកកាលពីដើមឆ្នាំ2021 បានស្អាតចំណាត់ថ្នាក់កម្ពុជានៅបាតតារាងចប់លេខ180មួយក្នុងចំណោមប្រទេសចំនួន180លើពិភពលោកដែលមានអំពើពុករលួយអាក្រក់ខ្លាំងអំពើពុករលួយនៅកម្ពុជាបណ្ដាលមកពីប្រព័ន្ធច្បាប់មានភាពរងខ្សោយខ្វះតម្លាភាពព័ត៌មានអំពីចំណូលចំណាយថវិកាជាតិខ្វះភាពនៃការគ្រប់គ្រងធនធានធម្មជាតិមានការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មាននិងការធ្វើទុកបុកម្នេញដល់ក្រុមអង្គការសង្គមស៊ីវិលជាដើម ក្រៅពីការប្រយុទ្ធបារម្ភអំពីអំពើពុករលួយនោះអ្នកខ្លោមើលការបោះឆ្នោតនៃអង្គការ Confrel លោកកនសវាងលើកឡើងថាបញ្ហាចំនួនដីធ្លីក៏ជាឧបសគ្គដ៏ចម្បងដែលធ្វើឲ្យប្រជាជនរងគ្រោះលោកមជ្ឈដ្ឋានការពីអាណត្តិទី5កន្លងទៅគឺមានដំណាងរៀបគណៈបកប្រឆាំងជិតពាក់កណ្ដាលសភាទៅហើយក៏សភាដល់ជាស្ថាប័នដែលតែកបញ្ញត្តិនៅតែមិនអាចជួយលើកស្ទួយនៃការអនុវត្តច្បាប់និងដោះស្រាយបាននៅរាល់បញ្ហាដែលកើតឡើងមិនបានល្អប្រសើរ
ចុះតម្រុំអនុតិប្រមួយសភាឯកបៈនេះទៀតតើឯធានាបាននៅការអនុវត្តច្បាប់បានល្អប្រសើរដែរឬយ៉ាងណា នៅថ្ងៃបើកសម័យប្រជុំសភាជ្រើសដំបូងកាលពីថ្ងៃទី5កញ្ញានេះតំណាងប្រទេសមហាអំណាចនិងអង្គទូតដែលប្រកាន់នៅរបបប្រជាធិបតេយ្យមានដូចជាអូស្ត្រាលីសុយអែតអឺរ៉ុបសហរដ្ឋអាមេរិកកាណាដាបារាំងអាល្លឺម៉ង់អង់គ្លេសមិនបានចូលរួមឡើយនៅពេលលើកឡើងថាតំណាងប្រទេសទាំងនេះមិនចូលរួមប្រជុំសភាជ្រើសដំបូងនេះបង្ហាញថាប្រទេសទាំងនោះមិនគាំទ្ររបបថ្មីលោកហ៊ុនសែនឡើយ ទោះបីជាយ៉ាងណាក៏ដោយលោកសុនអេសាននៅនាំពាក្យគណៈបកប្រឆាំងកម្ពុជាអង្គការរបបថ្មីនឹងប្រាជ្ញាចិត្តខិតខំប្រឹងប្រែងដឹកនាំប្រទេសបន្តទៅទៀតលោកបញ្ជាក់ថាប្រទេសណាគ្រប់គ្រងឬមិនគ្រប់គ្រងមិនសំខាន់ទេព្រោះថារបបនេះនឹងនៅតែអាចមានលទ្ធភាពក្នុងការដឹកនាំប្រទេសឲ្យមានសេដ្ឋកិច្ចរីកចម្រើនបន្តទៅមុខទៀតបានកំពេញតួនាទីភារកិច្ចដែលមានចែងនៅក្នុងបទបញ្ជាផ្ទៃក្នុងហើយនឹងរដ្ឋធម្មនុញ្ញវា
ជំនួយរដ្ឋាភិបាលកុម្មុយនីស្តចិនក៏មិនអាចទៅរួចឡើយ ប្រតិកម្មជាត្រូវការទាំងចំនួននិងទីផ្សាររបស់អាមេរិកនិងសហភាពអឺរ៉ុបបើសិនជាប្រទេសទាំងនេះដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមទៀតនោះរបបលហ៊ុនសែននឹងមានបញ្ហាកាន់តែធ្ងន់ធ្ងរថែមទៀតរបបលហ៊ុនសែនបានអនុម័តថវិកាជាតិសម្រាប់ឆ្នាំ2013មានប្រមាណជា6000លានដុល្លារអាមេរិកហើយនៅក្នុងចំណោមថវិកាទាំងនេះគឺរបបនេះបានខ្ចីថវិកាបរទេសប្រមាណជា1000លានដុល្លាររហូតមកទល់ពេលនេះសេចក្តីព្រាងច្បាប់ចំនួន 2 របស់សារ៉ាអាមេរិកដាក់ទណ្ឌកម្មលើរបបលហ៊ុនសែនកំពុងស្ថិតនៅក្នុងដៃប្រឹក្សាសភារបស់សារ៉ាអាមេរិកដែលនៅពេលលើកឡើងថានឹងត្រូវអនុម័តក្នុងពេលណាមួយមិនខានដោយសារតែរបបលហ៊ុនសែនមិនស្ដារលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងបាក់ឲ្យមានសារព័ត៌មានឯករាជ្យឡើងវិញទេនោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន អង្គការសង្គមស៊ីវិលស្នើឲ្យក្រសួងសុខាភិបាលទទួលខុសត្រូវខ្ពស់ចំពោះប្រភេទវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតនាំចូលពីប្រទេសចិនដែលត្រូវបានរកឃើញថាខុសស្តង់ដារហើយដែលកំពុងចរាចរណ៍នៅលើទីផ្សារកម្ពុជាវ៉ាក់សាំងនេះមានឈ្មោះ Rabi Vaccine ត្រូវបានអាជ្ញាធរចិនរកឃើញថាផលិតឡើងដោយគ្មានស្តង់ដារត្រឹមត្រូវមិនមានប្រសិទ្ធភាពនិងអាចប៉ះពាល់ដល់សុខភាពហើយអាជ្ញាធរចិនបានផ្អាកសកម្មភាពក្រុមហ៊ុនផលិតឱសថនេះតាំងពីចុងខែកក្កដាមកម្ល៉េះ ក៏ប៉ុន្តែក្រសួងសុខាភិបាលកម្ពុជាទើបនឹងបានប្រកាសហាមឃាត់អសត់នេះកាលពីចុងសប្តាហ៍មុននេះប៉ុណ្ណោះពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុកជីវីរាយការណ៍ព័ត៌មាននេះប្រធានអង្គការគណៈនាយកភាពសង្គមកម្ពុជាលោកសនជ័យថ្លែងថាចំណាត់ការរបស់ក្រសួងសុខាភិបាលកម្ពុជារឿងវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតនាំចូលពីប្រទេសចិននោះជារឿងយឺតពេលខណៈឱសថប្រភេទនេះទំនងជាត្រូវបានចែកចាយពេញប្រទេសរួចទៅហើយម្យ៉ាងវ
ម្រេចចំពោះសុខភាពរបស់អ្នកប្រើប្រាស់ជាហេតុធ្វើឲ្យការហាមឃាត់ការប្រើប្រាស់ឱសថនោះអាចនឹងគ្មានប្រសិទ្ធភាពក្រៅពីនេះ
ក្នុងការជួយនឹងការនៃការប្រមូលនិងការទូទាត់សំណងក៏ជាមូលហេតុដែលធ្វើឲ្យឱសថប្រភេទនេះ អាចនឹងត្រូវបានប្រើប្រាស់បន្តទៀតនៅកម្ពុជាផងដែរការងាររបស់ក្រសួងសុខាភិបាលហាក់កំពុងតែមានបញ្ហាជាពិសេសគឺយឺតយ៉ាវនៅក្នុងការឆ្លើយតបទៅនឹងបញ្ហាដែលបានកើតឡើងការយឺតយ៉ាវបែបនេះវានាំឲ្យអ្នកដែលរងគ្រោះឬអ្នកដែលខ្វះចំណេះដឹងអ្នកដែលមានការយល់ដឹងទាបឬមួយក៏អ្នកដែលមានចំណេះដឹងដែរប៉ុន្តែពួកគេមិនមានជំនាញផ្នែកវេជ្ជសាស្ត្រឬក៏ផ្នែកឱសថសាស្ត្រនឹងអីទេអញ្ចឹងនាំឲ្យការប្រើប្រា
ប្រភេទវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតឈ្មោះRabies Vaccine ត្រូវបានគេផលិតនិងចែកចាយដោយខុសលក្ខណៈស្តង់ដារហើយឱសថប្រភេទនេះកំពុងចរាចរណ៍នៅលើទីផ្សារកម្ពុជាក្រសួងបញ្ជាក់ថាវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតនេះផលិតដោយរោងចក្រឆាងឈុនឆាងសឹង Life Science របស់ប្រទេសចិននាំចូលមកកម្ពុជាដោយក្រុមហ៊ុនKeyman ក្រសួងបានបញ្ជាឲ្យគ្រឹះស្ថានលក់ឱសថទាំងអស់ បញ្ឈប់ការលក់វ៉ាក់សាំងនេះតទៅទៀតនិងត្រូវប្រមូលវ៉ាក់សាំងប្រភេទនេះត្រឡប់មកវិញលើពីនេះក្រសួងក៏បានហាមគ្រប់មន្ទីរពេទ្យរដ្ឋឯកជនគ្លីនិកបន្ទប់ពិគ្រោះជំងឺបន្ទប់ព្យាបាលជំងឺនិងសេវាសុខាភិបាលផ្សេងៗទៀតមិនឲ្យប្រើប្រាស់វ៉ាក់សាំងប្រភេទនេះតទៅទៀតឡើយក្រសួងសុខាភិបាលអះអាងថាខ្លួននៅមានវិធានការតឹងរ៉ឹងតាមច្បាប់ចំពោះក្រុមហ៊ុននិងកន្លែងលក់ថ្នាំពេទ្យណាដែលនៅតែបន្តលក់ថ
ានផលប៉ះពាល់អ្វីខ្លះទៅលើអ្នកប្រើប្រាស់ហើយថាតើមកដល់ពេលនេះឱសថនេះត្រូវបានគេប្រើប្រាស់ច្រើនកម្រិតណាទៅហើយនៅកម្ពុជាហើយថាតើក្រសួងមានចំណាត់ការបែបណាទៅលើក្រុមហ៊ុននាំចូលនិងមន្ត្រីជំនាញដែលទទួលខុសត្រូវពិនិត្យគុណភាពឱសថមុននាំចូលនោះអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសុវណ្ណជាច្រើនលើកច្រើនសាររហូតដល់ថ្ងៃទី5ខែកញ្ញាដើម្បីសុំការបំភ្លឺជុំវិញរឿងនេះប៉ុន្តែលោកមិនលើកទូរស័ព្ទករណីវាក់សាំងការពារជំងឺឆ្កែឆ្កួតនេះមិនមែនជារឿងតូចតាចឡើយផ្ទុយទៅវិញនេះជារឿងអាស្រូវធំមួយនៅក្នុងប្រទេសចិនទាំងមូលហើយសូម្បីតែអង្គការសុខភាពពិភពលោក WHO ក៏បានសម្ដែងការសោកស្ដាយចំពោះបញ្ហានេះដែរអាញាធរចិនរកឃើញថាវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតឈ្មោះ Rabies vaccine នេះត្រូវបានផលិតដោយគ្មានស្តង់ដារត្រឹមត្រូវហើយករណីនេះបានផ្ទុះឡើងក៏ក្រៅប្រទេសចិនតាំងពីចុងខែកក្កដាមកម្ល៉េះរហូតឈានដល់ការចាប់ខ្លួននាយកប្រតិបត្តិនឹងថ្នាក់ដឹកនាំក្រុមហ៊ុន Chang Chun Chang Sung Life Science ចំនួន15នាក់ដាក់ពន្ធនាគារផងដែរប្រធានាធិបតីចិនលោក Xi Jinping និងនាយករដ្ឋមន្ត្រីចិនលោក Li Keqiang បានទាមទារឲ្យមានការយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហានេះដែលជាការឆ្លើយតបនឹងកំហឹងរបស់មហាជនជុំវិញរឿងអាស្រូវស្ដីពីបញ្ហាសុខភាពសាធារណៈដែលកើតឡើងជាបន្តបន្ទាប់អាញាធរចិនបានប្រមូលយកវ៉ាក់សាំងទាំងនោះមកវិញនិងបានផ្អាកផលិតកម្មរបស់ក្រុមហ៊ុននោះជាបណ្ដោះអាសន្នចំណែកអង្គការសុខភាពពិភពលោក WHO សម្ដែងការសោកស្ដាយចំពោះហេតុការណ៍នេះនិងបានប្រកាសគាំទ្រចំណាត់ការរបស់អាញាធរចិនដែលបានធានាថានឹងគ្មានឱសថប្រភេទនេះដាក់លក់នៅលើទីផ្សារទៀតឡើយអង្គការនេះចាត់ទុកការអនុវត្តច្បាប់នៅលើករណីវ៉ាក់សាំងដែលគ្មានស្តង់ដារនេះគឺជារឿងដ៏ចាំបាច់ហើយថារដ្ឋាភិបាលចិនត្រូវធានាឲ្យបានថាវ៉ាក់សាំងដែលត្រូវបានផលិតនិងប្រើប្រាស់នៅក្នុងប្រទេសចិនត្រូវតែមានសុវត្ថិភាពគុណភាពនិងប្រសិទ្ធភាពអង្គការអន្តរជាតិមួយនេះអះអាងថានឹងតាមដានករណីនេះបន្តទៅទៀតនិងត្រៀមខ្លួនរួចជាស្រេចដើម្បីជួយអាជ្ញាធរសុខាភិបាលចិនករណីនេះលោកសនជ័យសង្កត់ធ្ងន់ថាក្រសួងសុខាភិបាលកម្ពុជាត្រូវតែមានចំណាត់ការឲ្យបានច្បាស់លាស់ចំពោះរឿងនេះព្រោះវាជារឿងសុខភាពរបស់ពលរដ្ឋមិនមែនត្រឹមតែចេញសេចក្តីជូនដំណឹងតែមួយមុខនោះទេលោកបន្តថាក្រសួងបានស្គាល់ឈ្មោះឱសថក្រុមហ៊ុននាំចូលនិងរោងចក្រផលិតទៀតផងដូច្នេះករណីនេះត្រូវតែមានការទទួលខុសត្រូវចំពោះមុខច្បាប់មិនអាចឲ្យអ្នកពាក់ព័ន្ធរួចខ្លួនឡើយដើម្បីជាការប្រមានកុំឲ្យក្រុមហ៊ុនដទៃទៀតនាំចូលឱសថគ្មានគុណភាពឬឱសថក្លែងក្លាយបែបនេះទៀតលោកបន្ថែមថាក្រសួងសុខាភិបាលក៏ត្រូវពង្រឹងប្រសិទ្ធភាពការងាររបស់ខ្លួនដែរមិនអាចចេះតែបណ្ដោយឲ្យមានការនាំចូលឱសថខុសស្តង់ដារចូលប្រទេសឡើយបើពួកគេចែកចាយវ៉ាក់សាំងប្រភេទនេះថាតើវានឹងមានផលប៉ះពាល់អីធ្ងន់ធ្ងរទៅដល់សុខភាពមនុស្សអញ្ចឹងបើរកឃើញថាបាត់ល្មើសបែបនេះវាជាបាត់ល្មើសព្រំទានពួកគេត្រូវទទួលខុសត្រូវផ្នែកព្រំទានហើយពួកគេត្រូវទទួលខុសត្រូវផ្នែកសំណងរដ្ឋប្រភេទនេះដែរគឺត្រូវតែសងលុយទៅដល់ភ្នាក់ងារចែកចាយឬក៏ clinic ឬក៏ភ្នាក់ងារផ្ដល់សេវាសុខភាពទាំងឡាយជាដើមហ្នឹងត្រូវតែសងលុយទៅគេវិញបាទហើយគេបកលវ៉ាក់សាំងហ្នឹងឲ្យទៅក្រុមហ៊ុនហ្នឹងវិញធ្វើឲ្យនេះវាអាចធ្វើឲ្យមានការប្រុងប្រយ័ត្នពី
ពីក្រុមហ៊ុនដែលនាំអសត់ចូលគេមានការប្រុងប្រយ័ត្នជាងមុនថាអានេះជាវិធានការមួយដែលអាចនឹងជួបប្រទះបើសិនជាពួកគេរស់ស៊ីទៅប៉ះពាល់ទៅដល់សុខភាពមនុស្សរដ្ឋនិស្សិតផ្នែកសុខាភិបាលនិងជាចៅសង្កាត់ជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិនៅខេត្តសៀមរាបលោកចិនសុងេងថ្លែងថាលោកមានការសោកស្ដាយចំពោះការចរាចរណ៍វ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតខុសស្តង់ដារពីប្រទេសចិនចូលមកកម្ពុជាលោកថានេះគឺជាកំហុសរបស់
ពលរដ្ឋរបស់ខ្លួនត្រូវខ្លាយជាជនរងគ្រោះនៃការប្រើប្រាស់អសុទ្ធខ្លាញ់ខ្លាយលោកខ្លាញ់ទៀតថាអសុទ្ធជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋគ្រប់រូបដើម្បីព្យាបាលជំងឺហើយពលរដ្ឋមិនអាចដឹងបានឡើយថាអសុទ្ធណាខ្លះឬប្រភេទណាមួយជាអសុទ្ធខ្លាញ់ខ្លាយឬមិនត្រូវតាមស្តង់ដារនោះដូច្នេះក្រសួងសុខាភិបាលត្រូវមានការទទួលខុសត្រូវខ្ពស់ចំពោះសុខភាពរបស់ពលរដ្ឋខ្លួនឯងមិនមែនធ្វើដោយសពថ្ងៃនេះឡើយសូមឲ្យក្រសួងសុខាភិបាលចាត់វិធានការចំពោះករណីនឹងឲ្យបានខ្លាំងក្លាមានអ្នកបច្ចេកទេសសិក្សាថាតើឱសថដែលប្រើប្រាស់ដែលមានស្តង់ដារហ្នឹងបានប្រើប្រាស់ទៅលើបុគ្គលឬតំបន់ណាហើយហើយវាធ្វើឲ្យផលប៉ះពាល់ដល់ប្រជាប្រណប្រាប្រាស់ហ្នឹងដល់កម្រិតណាហើយយើងក៏មកជឿជាក់ថាសុខាបាននឹងចាត់វិធានការឲ្យនឹងមានរបាយការណ៍ជាក់លាក់ណាមួយដើម្បីបង្ហាញជូនសាធារណជនឲ្យគាត់ដឹងច្បាស់ព្រោះដោយសាររឿងទាំងអស់នេះហើយដែលធ្វើឲ្យប្រជាប្រណគាត់មិនសូវមានជំនឿទុកចិត្តលើប្រព័ន្ធសុខាភិបាលបើសិនជាមន្ត្រីគឺសុខាភិបាលយកចិត្តទុកដាក់បន្ថែមទៀតឲ្យពង្រឹងប្រព័ន្ធសុខាភិបាលឲ្យរឹងមាំឲ្យមានគុណភាពល្អហើយខ្ញុំជឿជាក់ថាប្រជាប្រណកម្ពុជានឹងងាកត្រឡប់មកប្រើប្រាស់ថានឹងការព្យាបាលនៅក្នុងប្រទេសវិញជំងឺឆ្កែឆ្កួតបានឆក់យកអាយុជីវិតពលរដ្ឋខ្មែរប្រមាណ800នាក់ជារៀងរាល់ឆ្នាំហើយប្រហែល 5% នៃជនរងគ្រោះគឺជាកុមារអាយុក្រោម15ឆ្នាំកម្ពុជាបានធ្វើយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺនេះនិងគ្រោងឈានដល់ការលុបបំបាត់ជំងឺនេះនៅឆ្នាំ2030តាមរយៈការផ្សព្វផ្សាយពីគ្រោះថ្នាក់និងវិធីបង្ការជំងឺឆ្កែឆ្កួតព្រមទាំងការបង្ការមជ្ឈមណ្ឌលបង្ការជំងឺនេះនៅតាមបណ្ដាខេត្តមួយចំនួនជាដើមកម្ពុជាបានខ្លាចជាទីកន្លែងនៃការចរាចរទំនិញខ្លាំងខ្លាយទំនិញខូចគុណភាពនិងទំនិញខ្លាញ់មិនឡំម៉ាកយីហោជាច្រើនប្រភេទដែលក្នុងនោះរាប់ចាប់តាំងពីគ្រឿងសម្អាងឬឧបភោគបរិភោគរហូតដល់ថ្នាំពេទ្យជាច្រើនមុខច្រើនម៉ាកអ្នកខ្លោមើលសង្គមអះអាងថាឫសគល់នៃបញ្ហានេះគឺដោយសារតែអំពើពុករលួយនិងការអនុវត្តច្បាប់នៅទុនខ្សោយនេះខ្ញុំសុកជីវីអាស៊ីសេរីប្រធានាទី Washingtonលោកអ្នកស្ដាប់ជាទីមេត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិបានចាត់ទុកថាលោកឧត្តមសេនីយ៍រតស្រៀងដែលជាមេបញ្ជាការរងនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសគឺជាឆ្អឹងខ្នងយ៉ាងរឹងមាំក្នុងការទ្រទ្រង់អំណាចរបស់លោកហ៊ុនសែនតាមរយៈការរារាំងនិងការបង្ក្រាបបាតុកម្មទាំងឡាយដែលលោកចាត់ទុកថាជាការរំខានដល់ភាពសុខដុមរមនានិងសន្តិភាពនៃរបបក្រុងភ្នំពេញដែលដឹកនាំដោយលោកហ៊ុនសែនលោកតាំងសារ៉ាដារាយការណ៍ពិស្ដាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានរកឃើញថាលោកឧត្តមសេនីយ៍រតស្រៀងដែលជាមេបញ្ជាការរងនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសគឺជាមនុស្សម្នាក់ដែលមានជំនាញខ្ពស់ខាងការបង្ក្រាបបាតុកម្មនិងរារាំងរាល់សកម្មភាពទាំងឡាយណាដែលរំខានដល់ការដឹកនាំនៃរបបលោកហ៊ុនសែន Human Rights Watch ឲ្យដឹងទៀតថាភាពបដិញ្ញាចិត្តដ៏ខ្ពង់ខ្ពស់របស់លោកឧត្តមសេនីយ៍រតស្រៀងនេះហើយបានជាលោកត្រូវបានដំឡើងឋានន្តរស័ក្តិពីថ្នាក់ឧត្តមសេនីយ៍តូបផ្កាយមាស2ទៅជាឧត្តមសេនីយ៍ឯកផ្កាយមាស3យ៉ាងឆាប់រហ័សរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលមានចំណងជើងថាឧត្តមសេនីយ៍បាត់ដៃកខ្វក់ទាំង12ដែលចេញផ្សាយជាសាធារណៈកាលពីចុងខែមិថុនាឆ្នាំ2018នេះអះអាងថាចាប់តាំងពីមានការដំឡើងបនស័កយ៉ាងខ្ពស់ត្រដែតមកលោករតស្រៀងបានអនុវត្តការងាររបស់លោកយ៉ាងពេញទំហឹងក្នុងការបង្ក្រាបការជួបប្រជុំនិងការធ្វើបាតកម្មដោយសន្តិវិធីដូចជាករណីបង្ក្រាបបាតកម្មរបស់កម្មករក្នុងខណ្ឌពោធិ៍សែនជ័យការបង្ក្រាបដល់ការតវ៉ារបស់ក្រុមគ្រូបង្រៀនដែលនាំគ្នាធ្វើដំណើរទៅកាន់ផ្ទះរបស់លោកហ៊ុនសែនការបង្ក្រាបការតវ៉ាអំពីបញ្ហាដីធ្លីរបស់ពលរដ្ឋខេត្តព្រះវិហារមកកាន់ផ្ទះរបស់លោកហ៊ុនសែនកាលពីឆ្នាំ2014ដែលបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់18នាក់រងរបួសអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិមួយនេះក៏បានឲ្យដឹងទៀតថាការបង្ក្រាបដ៏ធំបំផុតរបស់លោករតស្រីងគឺការបង្ក្រាបទៅលើក្រុមកម្មករដែលនាំគ្នាធ្វើបាតកម្មទាមទារឲ្យមានការដំឡើងប្រាក់ខែគោលអបបរមាកាលពីខែមករាឆ្នាំ2014ដែលបណ្ដាលឲ្យក្រុមអ្នកតវ៉ាចំនួន4អ្នកស្លាប់បាត់បង់ជីវិតហើយមនុស្សជាច្រើនអ្នកទៀតបានរងរបួសធ្ងន់លោករតស្រៀងត្រូវបានផ្ទេរតួនាទីពីមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យមកជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសក្នុងទីក្រុងភ្នំពេញនៅក្រៅចំនួននៃការបោះឆ្នោតកាលពីឆ្នាំ2013នៅក្នុងខេត្តបន្ទាយមានជ័យលោកបានគ្រប់គ្រងមជ្ឈមណ្ឌលស្ដារនីតិសម្បទា
ហើយដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch រកឃើញថាមជ្ឈមណ្ឌលនេះបានបង្ខំឲ្យមនុស្សបរិច្ចាគឈាមថែមទៀតលោករដ្ឋស្រៀងបានប្រាប់អាស៊ីសេរីយ៉ាងខ្លីកាលពីថ្ងៃអង្គារថាអ្វីដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិចុះផ្សាយនោះគឺគ្រាន់តែជាការនិយាយរបស់អង្គការនេះប៉ុណ្ណោះហើយថាមានតែអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសទេដែលអាចបកស្រាយលើរឿងនេះបាន អស់ពាក់ព័ន្ធនឹងអនាគតតែថាគាត់អ្នកអញ្ជើញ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 គាត់អ្នក
ลูกมันอาจทั่วอัธาธิบายเวทดำไหลตะลุบกุลมาเนะขนงชั่วสมัติกิจในระบบโลกคนแสนบานุเหล่าปัญไตโลกบัญเชษฐากำลังประดับอาวุธระบบรถท้าปีบากันหลอมงบานบังกราบกาโตวะลอยสันติวิธีได้บรรดาลอยมนุษย์จิจารันรองระบุหนึ่งสลับ ไฮโรฮอลมาตุลเป็นนี้ปุ่มตอนเมียนสมัติกิจนามเนี่ยตระบันปอนเตียตุจมพวกกมโฮได้ปุ่กีทั่วนู่นเลยคือตัวยืนมันบางตอนเฉลือบกคนในที่ยืนเกิดเฉลือกองกำลังจะอ้อยนะที่ตัวกองกำลังจะอ้อคือเกียร์กองกำลังเกิดการเปียพอลประโยชน์การเปียสัมผัสเปียเปียบประชิดประวัติปัญไตของเราเมื่อยืนเคยทา เรียนการบังคับเรียนการไอเดียบรรดาเราเรียนการสลับเรียนการหรือบู๊ไฮมันเรียนแต่แนวมุ้ยอาจหนึ่งเติร์จับโยกเติร์ปอนเดโต้ริโคตโต้ก็จะตามเลยมาปะหนังโควิดที่องค์กรในวัฒนธรรมแห่งการเรียนการเรียนมุ้ยเนี่ยในตัวเรื่องในใจรุ่ยตูนที่สำนักฉบับประมาณได้เรียนเพื่อเอาจากตัวหนุ่มน้อยแต่เราเรียนการสรุปที่ตรงนี้ปะ ระบายการระบอบยูเมนไรส์วอชบันโดสรองสมัยลูกรอดเสียงและบันดีเจจมวยนังเนี่ยสาปอดเมียนจบไซถ้าการบังคับได้บรรดาเอาเมียนมนุษย์สลับมันสำคัญโดยการกาเปียดอกกรมกองเรียบวัฒน์นึงเนี่ยดอกตีมันเอารองกาปะตรงกันอยู่เลยลูกบรรโตท่าเอาไว้ได้จำบัดนู้คือกาเบาสำอางรอลกาตอวาแตงไหลลูกรอดเสียงทรวบดีเจอย่างใครถ้ากาตอวาบัดเพลินหนามวยกาหลังคือเติร์ดแต่เมียนกาบังคับได้ชื่อจำเริ่มแต่มวยกด คนไทยในวิพีไอเกรดนังเจอาเตตติปรึกษาระบบหลักคำสุขาคือลูกบันเดลลาวมองให้บันปรับอาซิสไรถ้ากาอาอังระบบลูกรอดเสียงโดยชนะลูกตราแต่กัมพูชีเชียประเทศมุ้ยได้ทัดในขนมเพียบประกาศซ่อนปนอกลูกบันโตถ้าสมัติกิจกูปราบกำลังตุบตัวระบบคลุ้นได้สมมาตรเตือนกำลังระบบกรมปัตตะกอประเทศขนมเพียบอาซ่อนแบบอันนั้นคือใจประมาณการแต่ประกาศในรัฐเพียรไอเมียนแบบได้หลักทางในฉบับหลวง อันนั้นคือบางที่อาจช่วยเชิงบางแบบนี่คือหายหนึ่งแต่ได้ยุคีได้การถือแรงสเตียสได้เอานั้นแบบไอโคสระตัวแต่เดี๋ยวนี้กลุ่มระดับชีวิตได้มนุษย์แบบอันนั้นคือกรณ์แต่ปรับกาเปียดีกาเปียเนี่ยได้อาจจะลงครัวลงผ่าปักปัวเราได้สอบชีวิตแบบ สำเจงเตะกีตรปราบกำลังเอาสมามาตัวนึงกระดาอุปสรรคลูกบันเดลลาวมองให้ทลายทางสมัติกิจในบรรดาประเทศประชาธิปไตยทมทมเพชรฉลามเก็บปลากำลังมนุษย์ดำไปตุบตุลจมวยนังกำลังมนุษย์เฮ้ยมันปราบกำเพลิงบรรสำลักมนุษย์นุติให้เนื้อกีปราบปราบดูจีเนื้อไปที่องค์เล็กเมียนเนื้อไปที่จิตแฝกดำไปรุ่นฉลามปัตตะกอนึงบาดเจ็บ ไอ้ก็ยกไปเรื่องก็ตุกตัวหนึ่งก็ได้ไอ้ไปเรื่องเมียทมทมบาดเจ็บไปหาเรียนแต่ไม่ได้ตัวตราได้โบมันเรื่องบ้างเมียเนี่ยได้กับปาร์ติเกตเรียกกลางได้กับปันแต่มันจีได้จะสลับมันเรื่องไอ้เด็กนั่นคือเกออาจจะได้เมียเนี่ยได้เมียการทางของข้อการเป็นประสบของการแล้วก็ตุกโรงก็ได้โบมันเรื่องไอ้ได้ ระบายการสดายอัมพีอุดมสนัยบัตรได้กับขวัตเตียงดับปีรูปในระบบโลกคนแสนระบบองค์การยูเมนไรส์วอชอ้างถ้ามนุษย์เตียงดับปีเนี่ยรวมเตียงลูกรอดเสียงได้นู้ปัจจุบันจบแปะป้อนตนึงอัมเปอร์รมลบสถิตมนุษย์อุกรตกรรมสังเคราะห์เนื้ออุกรตกรรมประชามนุษยชีตได้บานประพฤติตั้งปีตุสวัชนามปอนประมุรอยจัดซับระหดมาตุลปัจจุบันนี้ ระบายการดอดได้บรรโตเทียธาเพชรานในเนตเตียงดับปีนูเมียนจอบแปะปอนตนังกาปราบปรักกำลังมันจับบัชรุลหูหายได้ระหดดับเปคลาดเพื่อเอาสลับเนตได้ตัววาอัมปีกาบอชนาวต์มันสไรนึงมันตรมตรึการรบโอดในทลีการรบลบสัตกางเงี้ยนึงกาตัววาอัมปีปัญหาพระชนุติก
អ្នកស្រីអូលីវៀអ៊ីណូសដែលជាអ្នកវិភាគខាងផ្នែកគោលនយោបាយរបស់អង្គការមូលនិធិគេដំណើរអន្តរជាតិប្រចាំក្នុងរដ្ឋធានីវ៉ាស៊ីនតោនបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាសហរដ្ឋអាមេរិកគួរប្រញាប់ដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិឬបិទទិដ្ឋាការក្រុមកងកម្លាំងសន្តិសុខរបស់លោកហ៊ុនសែនដែលមានអំណាចយ៉ាងនេះ ខ្ញុំធ្លាប់បានប្រាប់រដ្ឋាភិបាលសហរដ្ឋអាមេរិកឲ្យប្រើច្បាប់ Global Magnitsky ដើម្បីដាក់ទណ្ឌកម្មលើមេកងអង្គរៈនិងក្រុមយោធាផ្ទាល់ខ្លួនរបស់គាត់ហើយប្រសិនបើមានជនណារំលោភសិទ្ធិមនុស្សដោយអ្នកទាំងនោះទៀតពួកគេគួរតែទទួលរងនូវទណ្ឌកម្មអញ្ចឹងដែររហូតមកទល់ពេលនេះសេចក្តីព្រៀងច្បាប់ចំនួន2កំពុងស្ថិតក្នុងដៃព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកដែលនឹងត្រូវអនុម័តក្នុងពេលណាមួយជាក់លាក់ខា
ปีเนี่ยต้องอ้อนลูกได้ก่อนบานรีการนั่งให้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 ปีเนี่ยต้องอ้อนลูกได้ก่อนบานรีการนั่งให
លោកហ៊ុនសែនលោកសកខេងលោកហ៊ុនម៉ាណែតអ្នកស្រីហ៊ុនម៉ាណាលោកសុកពុទ្ធិវុឌ្ឍលោកប្រាក់សុខុនលោកសៅសុខានិងរដ្ឋមន្ត្រីនៃរបបលោកហ៊ុនសែនជាច្រើនអ្នកទៀតខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ របបក្រុងភ្នំពេញបានចាប់ផ្ដើមបង្កើតរដ្ឋសភាឯកបៈនីតិកាលទី 6 ជាផ្លូវការហើយកាលពីព្រឹកម្សិលមិញអ្នកនាំពាក្យរដ្ឋសភាថាមានអង្គទូតចំនួន 9អវត្តមានមិនបានចូលរួមការអញ្ជើញរបស់រដ្ឋសភាអ្នកវិភាគយល់ថារបបក្រុងភ្នំពេញចង់បង្កើតរដ្ឋសភានិងរបបថ្មីឲ្យបានលឿនដើម្បីបញ្ឈះកុំឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធសារើបតកាបោះឆ្នោតកាលពីថ្ងៃទី 26 ខែកក្កដាឡើងវិញ ចាប់តាំងនឹងកិច្ចប្រជុំសភាថ្មីឯកបៈនេះដែរប្រជាប្រដ្ឋតាមខេត្តមួយចំនួនមិនចាប់អារម្មណ៍ដោយបានលើកហេតុផលថាសភាថ្មីនេះគឺកាត់ចេញពីការបោះឆ្នោតខ្លែងៗដែលគ្មានគណៈបកប្រឆាំងដ៏ធំជាងគេចូលរួមប្រកួតប្រជែង នៅខេត្តបរសេអនុមន្ត្រីសង្គមស៊ីវិលនិងអាណាព្យាបាលមួយចំនួនមកខាងការពុទ្ធបរមចំពោះបញ្ហាគ្រឿងញៀនដែលកំពុងធ្វើសកម្មភាពយ៉ាងអនាធិបតេយ្យនៅតាមក្លឹបកម្សាន្តរាត្រីឬហៅថាក្លឹបរាំច្រៀងការ៉ាអូខេហើយដែលមានតកែជនជាតិចិនជាអ្នកគ្រប់គ្រង ក្រុមប្រជាប្រដ្ឋចង់ឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនិងសមត្ថកិច្ចគ្រប់ជំនាញនៃខេត្តបរសេអនុជួយបង្កើនសកម្មភាពចុះត្រួតពិនិត្យតាមក្លឹបកំសាន្តរាត្រីនោះហើយដែលគេសង្ស័យថាមានការប្រព្រឹត្តនិងចរាចរណ៍គ្រឿងញៀន លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1 ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ខ្ញុំបាទថនថារោចា៎នាងខ្ញុំមកសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា